ឲ្យនេះអ្នកបាញ់9នាក់10នាក់បងប្អូន10នាក់នេះអឺThank you.
ជា1ម៉ោងហើយបងប្អូនចំណុច1300គីបងបូមហើយជា1ម៉ោងនេះយោ
ដែលបូមសាច់នេះគេហៅភាសាអ្នកបូមសាច់គេហៅសាច់ដីសាច់ដីនេះយើងបូមលុបអញ្ចឹងគឺ1គីបតែ6សេនទេគាត់ជាដុល្លារ6សេនគាត់ជាលុយខ្មែរយើងគឺ2400ហើយសន្ទុះ240អញ្ចឹង10គីបប្រហែល2400លុយខ្មែរតែហើយមួយកប៉ាល់នេះគាត់ជាលុយទៅយើងគិតថាត្រឹម1000គីបចុះព្រោះយើងបានមកចន្លោះនេះជា200000ដែរបាទ200000ចែកនេះទៅ10អ្នកបានម្នាក់20000ជាងហើយក្នុងមួយថ្ងៃយើងបូមបានពី4ទៅ5កប៉ាល់អញ្ចឹងវាអាចថ្ងៃចូល100000ម្នាក
បើការងារបូមខ្សាច់នេះនៅស្រុកខ្មែរយើងមិនទាមទារអ្នកចេះអសឬមិនចេះដយទេឲ្យតែមានកម្លាំងមាំមួនអាចគ្រប់គ្រងនយោមួយនឹងបានគឺយើងអាចរកចំណូលចាប់ពី350ក្នុងមួយខែ350នេះគឺបាយទឹកលើតកែតែបើដូចពួកគាត់បូមគេហៅថាកិតគិតឬក៏ស៊ីគិតចេះបាយទឹកខ្លួនឯងដោយមិនបាច់មានចំណេះដឹងគ្រប់គ្រួយទេឯការងារដែលអាចរកលុយបានស្រួលដែរតែស្រួលសម្រាប់តែអ្នកចេះការនយោបាញ់ទឹកនោះទេបើអ្នកមិនដែលមកដបងហើយស៊ូមិនបានប្រខែអត់ទៅផ្ទះវិញThank you.
ដល់បានហ្នឹងបងThank you.
តិចបងប្អូនព្រោះថាកប៉ាល់យើងមានកលុកកញ្ចូលហ្នឹងមាន12ទីព្រោះទៅយូរដល់3អញ្ចឹងពងទាញកលៈសេរីឲ្យត្រូវកលុកហើយនឹងបីដែរនៅកលុកនេះអ្នកត្រេលើពងទៅត្រេគាត់តែម្នាក់ត្រេមិនសិនដល់2មើលមិនសិនដល់2អញ្ចឹងរៀងផាត់ទៅហើយបើកលុក3ត្រូវមួយប្រម៉ោយហ្មងស្រួលទេតែនេះកលុកមាន2
2នេះអត់បានចូលក្លុកទេក្លុកគឺវាដូចខាងនេះអញ្ចឹងបងប្អូនខាងក្លុកតែខ្ញុំអល់នេះហ្នឹងគឺកន្លែងបញ្ចូលនយោខ្មៅហ្នឹងតែអត់ចាំបងប្អូនចាំអញ្ចឹងហើយបានបញ្ជូនទៅក្រោយព្រោះខាងក្រោយមានក្លុកបញ្ចូលមួយអញ្ចឹងដើម្បីប្រមូលខ្លាញ់នេះស្អាតតោះតែយោនៅក្នុងប្លុកហ្នឹងហើយបើយោអត់មាននៅក្នុងប្លុកហ្នឹងទេគឺអត់ណាទេបើទៅចូលខ្យល់ឥឡូវបាញ់បញ្ជូនទៅក្រៅហើយThank you.
ឺទីយោវានៅលើលើដៃអញ្ចឹងគឺបើអត់កើតទេបងប្អូនបើទៅចូលចោលហើយតែបើដាក់ចូលក្លុកនោះគឺបើទៅដោយខាងក្រៅវាបើរហូតក៏តែអស់បាច
តយោមួយទៀតហើយតោះ3អ្នកទៀតតោះ3អ្នកទេទទួលបានវីដេអូដែលខ្ញុំផុសលើក្រោយទៀតបាទសូមអរគុណសូមជម្រាបលាបាយបាយ